គ្នាខ្ញុំឈ្មោះនេះបញ្ញាសារាទីកពីនៅសាលា A ម៉ា UL មាននៅអាយុ7ឆ្នាំថ្ងៃនេះខ្ញុំមកអានសៀវភៅវិទ្យាសាស្ត្រមេរៀនទី2ប្រភេទសញ្ញាបញ្ចប់លោកមួយចូលគោលសញ្ញាត្រីចល័តដែលត្រឹមត្រូវដើម្បីឲ្យសុខភាពល្អយើងត្រូវបរិភោគចំណីអាហារនៅពេលពេលព្រឹកនិងពេលល្ងាចពេលថ្ងៃនិងពេលល្ងាចពេលអិចគោពេលព្រឹកនិងពេលល្ងាចពេលព្រឹកនិងពេលថ្ងៃចូលគោលវងអក្សរណាដែលជាចំណុចត្រឹមត្រូវអាហារដែលធ្វើឲ្យយើងមានកម្លាំងកខកខូចំណុចដែលតាមទឹកកងខូអាហារដែលធ្វើឲ្យរាងកាយលូតលាស់ធំធាត់កខគ